មើលឆ្នាំសាញ់ឲ្យកូនខ្ញុំវិញឌីក្វាយើងមើលរិស័យក៏ម៉ែទីត្រូវណាស់ម៉ែអើយម៉ែទីត្រូវយូកំភៃម៉ែទីឆុត1លានភាគរយម៉ែដឹងហ្មងកើតរឿងអីម៉ែដឹងទាំងអស់គ្រូអីម៉ែដឹងបើម៉ែមនុស្សគ្រូដល់ថ្នាក់ចេះដកវិញ្ញាណចេញមកហ่าមិនដឹងហ្មងហើយឃើញអញក្មេងអញ្ចឹងតែអញរៀនអាគមច្រើនឯងយល់ទេដឹងអត់ហើយឲ្យតែរូបថតឯងមកអញធ្វើបានហើយហើយបើចាំអញមើលអីទាំងអស់ចង់និយាយចឹងដល់ពេលខ្ញុំនិយាយថាអើយមីនេះអួតអត់មានអួតមួយទេតែបើអញចង់បានអាណាមធ្វើប្តីអញយកបានភ្លាមប៉ុណ្ណឹងកាចណោះใช่ไหมอุ้ยมาនិយាយចឹងកាចមែនម៉ាក៏แล้วតែសេចក្ដីចិត្តពេលខ្លះម៉ែជាគ្រូកូនម៉ែមិនអាចមើលអឺតអត់បកាច់នៅហ្នឹងឯងហ្នឹងឯងគឺម៉ែហ្នឹងត្រូវតែមានអ្វីដែលដែលត្រូវលេងសើចនឹងកូនខ្លះកុំឲ្យកូនវាអឺតវាអត់ពេកកូនយល់ម៉ែនិយាយទេអឺអាហ្នឹងចឹងមនុស្សកូនយើងធម្មតាឯងនៅពេលដែលយើងនិយាយគ្នាយើងត្រូវតែមានការសើចញញឹមខ្លះហើយអាណាគេនិយាយអឺយូរយូរមើលភ្លាមនៅបខំគេអឺអញស្លាប់បដ ாய் ណាឥឡូវយើងមើលអ្នកឆ្នាំមិនសាញ់វិញម៉ែសំសាញ់តែម៉ែនឹងស្អីដល់ឆ្នាំកូនម៉ែយ៉ាប់ដល់ហើយកូនពងចាំអត់មើលនេះអឺដល់យូរកំខឹងម៉ែយូរកំខឹងណាคะឲ្យដាក់ YouTube ទៀតដាក់ចូល YouTube មកមើលមកណាក្នុង YouTube นะคะអឺផៃវាសនាអ្នកឆ្នាំម្សាញ់ค่ะអ្នកឆ្នាំម្សាញ់ណានៅក្នុងផៃវាសនាបានយ៉ាងនេះផៃវាសនាទាំងមូលណាតាមពិតផៃវាប្រាប់ឲ្យតែមួយសិលឹកក៏វាប្រាប់ឲ្យថាហេតុការណ៍អ្វីកើតឡើងអញ្ចឹងណាតែម៉ែហ្នឹងគឺមកខយាយខ្វាមឲ្យទាំងអស់គ្នាបានដឹងឲ្យច្រើនទាំងអស់ដែលឲ្យទាំងអស់គ្នាអស់មន្ទិលយល់ឬអត់អឺចឹងទៅបានបយាគ្រុតអោបកាកីបយាគ្រុតអោបកាកីមានន័យថាធ្លាក់មកលើផៃវាសនាមានន័យថាមិនដឹងអត់មានន័យថាអ្នកនឹងគឺចង់បានបំលាស់ទីលំនៅចឹងណាគិតគ្រាន់តែគិតហ្មងថាអឺចង់ទៅនៅក្រៅប្រទេសអត់ណោះអញណអឺណអឺប្រហែលហ្នឹងអឺมันអាចទាយថាគាត់មានស្រីទេកូនយល់ទេកូនព្រោះគាត់នៅក្នុងផៃវាសនានឹងអត់គាត់នឹងមានចង់ដើរលេងក្រៅប្រទេសអានេះចឹងណាគាត់ចង់ survey អុយប្រទេសណាដែលអញគួរនៅណអើប្រហែលហ្នឹងយល់ទេអឺមានបងមានប្អូនគាត់នៅក្រៅប្រទេសអីចឹងណាណែនាំគាត់អូនឯងទៅនៅប្រទេសនេះល្អយ៉ាងនេះណាគាត់កូនចេះចេះពួកអីយើងមុខរបរយើងឋានៈយើងប៉ុណ្ណឹងដែរអូនវ័យអឺប្រហែលហ្នឹងឃើញទេអឺនឹងអត់មានការផ្លាស់ប្ដូរទីលំនៅផ្លាស់កន្លែងធ្វើការយល់ទេគេអានចឹងអាណាថាអ៊ុយឃើញអានេះអឺដឹងប្តីវាមានស្រីអឺគេវាយងាប់គ្រូនឹងមិនរស់ទេអាហ្នឹងប្រហែលហ្នឹងឲ្យយល់ទេអឺតមកទ្រព្យសម្បត្តិលុយកាក់ទ្រព្យសម្បត្តិលុយកាក់ហ្នឹងរទៅរឿយៗទៅរឿយៗជាពិសេសអ្នកដែលគាត់លក់ដូរខាងថ្នាំពេទ្យថ្នាំអីចឹងណាគឺគាត់នឹងពាក់ព័ន្ធនឹងបើកពេទ្យបើកចាក់ថ្នាំបើកអីហ្នឹងគឺនៅក្នុងសេចក្តីល្អទៅរឿយៗค่ะដឹងអត់អឺចឹងទៅណែនាំឲ្យពាក្យសម្ដីកុំឲ្យក្អឺតកតោមដឹងអត់អឺពាក្យសម្ដីហ្នឹងគឺឲ្យគោរពតិចទៅគឺផ្អែមល្ហែមជាមួយអ្នកជំងឺដែលមកមើលចឹងណាបើយើងបើកពេទ្យណាអានេះគឺផ្ដោតសំខាន់ទៅលើហ្នឹងហ្មងចឹងទៅយើងនឹងបានសេចក្តីល្អពីពាក្យសម្ដីរបស់យើងនិយាយច្រើនបានលុយច្រើនតមកតែសំបែងតែសំបែងរបស់យើងណាយើងដេកដើរកើតកុយកើតអូអញចង់ជួសជុលផ្ទះផ្ទះអញនឹងបែបហ្នឹងណអញចង់អញ្ជើញចៅម៉ែទៅជួសជុលផ្ទះឲ្យអញរៀបដង្ហើមមាសដែរហើយអឺបើបានហ្នឹងយល់ទេយូរយូរគិតលេងនេះណាមួយសន្លឹកនេះបានចូលនេះវិស្ណុកម្មនេះចូលទៅក្នុងផ្ទះសំបែងអញ្ចឹងទៅយើងនឹងមានចង់តเติមជួសជុល renovate ផ្ទះទាំងអត់គេអានយ៉ាងហ្នឹងចង់ធ្វើផ្ទះថ្មីចង់ទិញផ្ទះថ្មីវាចង់ទិញដីចង់បានទ្រព្យសម្បត្តិថែមដែលជាអចលនទ្រព្យអឺតមកសាច់ញាតិសាច់ញាតិហ្នឹងគឺកាចសាច់ញាតិហ្នឹងណាអឺសាច់ញាតិហ្នឹងគឺចង់និយាយថាបើជាឪពុកយើងបើជាស្វាមីយើងគឺគាត់កាចគាត់គឺគាត់ឆាប់អន់ចិត្តអីចឹងយើងកុំឲ្យប្រកាន់គាត់អីយើងមានការអត់ធ្មត់តិចទៅអានោះយ៉ាងសាច់ញាតិខាងប្រុសរបស់យើងអូក្មេកយើងអីបែបខឹងអត់ដឹងរឿងអីក៏អន់ចិត្តប្រហែលហ្នឹងណាអឺតែมันមានអីជាធំដុំឡើយតមកបុតបរិវារបបុតបរិវារនៅក្នុងសេចក្តីល្អជាបុតនៅក្នុងគុណធម៌នៅក្នុងខែ5នេះណាហើយកុំឲ្យបារម្ភរឿងបុតបុតចេះមើលថែខ្លួនឯងបានល្អហើយបរិវារទាំងអស់គឺគេមិនឲ្យយើងហត់មាត់ហត់សម្ដីឡើយត តមកទៀតសត្រូវឧបសគ្គសត្រូវឧបសគ្គគឺព្រះអាទិត្យភាពជោគជ័យគឺមានន័យថាភាពជោគជ័យនៅចំពោះមុខយើងហើយអញ្ចឹងទៅបើយើងចេះថែរក្សានៅកន្លែងការងារដែលយើងបានផ្លាស់ប្ដូរហ្នឹងណាយើងនឹងមានមុខរបរយើងនឹងមានអនាគតវែងឆ្ងាយជាមួយនឹងមុខរបរថ្មីជាមួយការងារថ្មីដែលយើងកំពុងតែធ្វើនេះដែលយើងគិតថាជាឧបសគ្គតែមិនមែនឡើយតែវាជាភាពស្ដុកស្ដំរបស់យើងហើយឧបសគ្គរបស់យើងគឺការដែលយើងឈឺភ្នែកមិនភ្នែកយើងមិនសប្បាយទេភ្នែកយើងនឹងចុកសកម្មអីចឹងណាយើងវិលមកអឺត្រៀមប្រេងកាឡាចៅម៉ែត្រៀមថ្នាំចៅម៉ែហើយណាព្រោះអីយើងបែបខ្សោយហត់ពេកចឹងណាប្រើកម្លាំងច្រើនពេកប្រើឥទ្ធិពលដែលខ្លួនឯងត្រូវនិយាយត្រូវចរចាត្រូវធ្វើដំណើរវាច្រើនចឹងទៅធ្វើឲ្យយើងមានប៉ះពាល់សុខភាពប៉ុន្តែបានជោគជ័យនៅក្នុងការដែលយើងដាក់ទុនការនឿយហត់ទាំងអស់វាសមនឹងតម្លៃនៃការដាក់ទុនយល់ទេជោគជ័យខាដួងឌីដួងល្អគូគ្រងคนรักគូស្នេហ៍មើលមើលខាគូស្នេហ៍បែបនេះខាប្តីក៏ខ្លាចក្រយើងក៏ខ្លាចក្រចឹងទៅយើងនឹងបានជួបគូបុណ្យគូបារមីណាយើងនឹងមានយើងមិនអាចក្រទេដោយអំណាចបុណ្យដែលយើងបានសាងយើងសាងសេចក្តីល្អយើងនឹងបានសេចក្តីល្អណាបុណ្យមេដាយើងក៏ធ្វើឪយើងក៏ធ្វើចឹងទៅបុណ្យធ្លាក់មកដល់យើងយើងធ្វើបុណ្យទៀតយើងនឹងមានទៀតប៉ុន្តែគ្រាន់តែយើងមានរោគមួយខ្លាចក្រមិនអនុញ្ញាតឲ្យខ្លួនឯងក្រនៅក្នុងខែ5ណោះអានេះគឺវិកើតក្នុងខែ5អញ្ចឹងណាហើយបើអ្នកមិនទាន់មានគូអ្នកនឹងនឹងមានគូចូលមកជាគូបុណ្យគូបារមីដោយសមនឹងស្លាប់ព្រាអានេះអញ្ចឹងណាតមករោគភ័យវិបត្តិចង់បានតែលុយឲ្យតែនៅខ្ញុំធ្វើការរកស៊ីអីណោះដែលខ្ញុំនៅផ្ទះបានលុយណោះអឺប្រហែលណាមិនខ្វល់អីទាំងអស់ហ្នឹងខ្ញុំបានលុយខ្ញុំក៏សប្បាយចិត្តទៅហើយអឺអាហ្នឹងប្រហែលហ្នឹងហ្នឹងអត់រោគភ័យវិបត្តិគឺតែប៉ុណ្្នឹងគឺអង្គុយច្រើនស្ពឹកដៃស្ពឹកជើងប៉ុណ្្នឹងទេដើរតិចទៅហាត់ប្រាណតិចទៅក្តីសុខក្តីសំប្រាថ្នាក្តីសុខក្តីសំប្រាថ្នាហ្នឹងគឺចង់និយាយថាយើងជាមនុស្សឈើយទៅលើអានេះហ្នឹងបានក៏គឺយើងចេះប្រយវាងយើងជាម្នាក់មានបុណ្យណាដល់ពេលដែលយើងដល់ខែ5នេះគឺយើងខ្លាចជាមនុស្សស្ងប់ស្ងាត់ម្នាក់ហើយយើងគេហៅចេះប្រឡែងហើយតាមតែណាតាមដំណើរទៅអឺប្រហែលហ្នឹងចង់ចង់ហើយប៉ុន្តែតាមដំណើរយើងចេះប្រឡែងហើយយើងជាមនុស្សមានក្តីសុខបំផុត OK តមកការងារអាជីពការងារអាជីពមិនបាច់សួរជោគជ័យค่ะ100%ជោគជ័យប៉ុន្តែបើយើងមានបើកកន្លែងរកស៊ីធ្វើបាយលក់បាយអីដល់យើងសម្អាតទៅយើងកុំឲ្យខ្មើដាក់ភ្ញៀវទៅបានហើយលៀបសការៈគេឈ្មោះកិត្តិយសបានមកពីក្តីស្រឡាញ់ភាពមេត្តាដែលយើងមានក្តីមេត្តាហើយយើងនិយាយមួយប្តីមួយកូនជាមួយភ្ញៀវដែលមកទិញយើងហ្នឹងណាពោពេញដោយក្តីស្រឡាញ់អ្វីដែលធ្វើឲ្យយើងមិនសប្បាយចិត្តយើងក៏អត់និយាយយើងក៏មិនបាច់តបទាំងគ្រឿងកំហឹងចឹងទៅយើងនឹងបានលៀបសការៈមកពីការនិយាយក្តីស្រឡាញ់ណាអូឃ្លៀនេះអានឃ្លៀលេចាអូយគ្រូចូលណាហើយនេះក៏ហាមចិត្តក្តៅค่ะសរុបការទូទេនឹងមានដែរលាកទៀនអាលាកឆ្នាំងបាយលាកឆ្នាំងអ៊ុតនឹងមានដែរប៉ះពាល់นะคะអឺពាក់ព័ន្ធនឹងការលាកភ្លើងរោដាច់ភ្លើងដាច់អីក៏ទៅអុជទៀនទៅអាចនេះទៅគឺដូចទៅអុជធូបចឹងទៅកតិចធូបធ្លាក់ឆេះអាវមួយដុំចឹងទៅអីហ្នឹងចាប្រហែលហ្នឹងណាយូរយូរប៉ះណែននឲ្យវាប៉ះណាកូនណាព្រោះអីឲ្យហាមស្កត់ចិត្តខ្លួនឯងបានចិត្តក្តៅណាស់នឹងអត់កាចนะคะអឺម៉ែចុះខ្ញុំចង់លក់ដីបាននេះបានค่ะបានបុព្វបុរសค่ะចង់លក់ដីមានឱកាសណាកូនណាខែ5ហ្នឹងទៅសុំបួងសួងណាទៅធ្វើបុណ្យសុំបួងសួងទៅវត្តក៏បាននៅក្នុងផ្ទះក៏បានស្លៀកពាក់សហើយសមាធិដាក់ទឹកមួយកែវឲ្យទុក5សរសៃប្រាប់ថាបុព្វបុរសគ្រូបាអាចារ្យទាំងអស់ឲ្យកូននឹងលក់ដីបានកន្លែងនេះមកកូននឹងលំបាកចង់បានលុយមកដោះដូរចេះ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 គឺទេវតាជួយហើយហើយនឹងឲ្យដីនឹងបានឡើងថ្លៃទៀតណាខុយខុយបែកខុយខុយពេនណាកុំបញ្ញាប់សឹមសឹមកុំបំបោក្រែងមិនដល់ដោយប្រាថ្នាមួយទៀតគឺអ្នកដែលជាស្រីឆ្នាំម្សាញ់ណានៅក្នុងឆ្នាំនេះមានដួងល្អជាងមនុស្សប្រុសដឹងអត់ដួងនឹងគឺនាំប្តីនឹងអត់គេហៅដួងនាំតកូលហើយចឹងទៅខ្លួនឯងនឹងល្អណាស់ខាដួងល្អចាเราម្សាញ់ហើយម៉ាមីค่ะម្សាញ់ម៉ាមីนะคะអាម៉ាមីอยู่ព្រីមភ្លាមอยู่កំអងយូរឆ្នាំមីឆ្នាំម៉ាមីឯសេឲ្យទៅផងយូសេភ្លាមយូខាគ្រូម៉ែម៉ែទាគ្រូចាប់ដើមណាគ្រូម៉ែប្រាប់កូនមួយម៉ាត់ណាគ្រូកូនម្នាក់ម្នាក់មកចូលមើលម៉ែសិតមានគ្រូមកទាំងអស់យល់ទេចឹងទៅម៉ែនឹងផលាំងងានយឺ ម៉ែត្រូវប្រើកម្លាំងខ្លាំងណាស់នៅក្នុងការមើលរិស័យ12នាក់ណាកូនណា12នាក់ណាមើលនេះយល់ទេ1ម៉ោងហ្នឹងណាកូននឹងអត់ខែនេះចង់និយាយថាខែ5នេះណាបតិហាវិកើតតកូនអញ្ចឹងទៅខ្លួនឯងខំសូត្រធម៌បន្តិចបតិហាវិកើតឡើងនៅពេលបតិហាវិកើតអញ្ចឹងណាគឺយើងឱកាសយើងឲ្យយើងទៅបួងសួងទេវតាស័ក្តិសិទ្ធិណទេវតាស័ក្តិសិទ្ធិយើងនឹងកោចឹងទៅបតិហាឡើងមកគ្រប់ភ័យទាំងអស់តែម្ដងមានន័យថាវាកំពុងដាស់តឿនយើងប្រាប់ថាក៏ទោះបីមានរឿងអ្វីកើតឡើងក៏ដោយទេវតាតាមជួយឲ្យយើងទៅបន់បួងសួងទេវតាទៅណាប៉ុណ្្នឹងឯងងាយទេហើយទេវតានឹងឲ្យរឿងគឺកលៈផែនដីទាំងអស់តែម្ដងកលៈផែនដីមានន័យថារឿងអាក្រក់មកជាល្អដែលយើងនឹកស្មានមិនដល់អានឹងប្រហែលហ្នឹងហ្នឹងឯងឥឡូវហ្នឹងម៉ែមើលដល់អ្នកដែលគាត់ឆ្នាំមិញហ្នឹងក៏ម្សាញ់ណោះម៉ាមីឥឡូវអ្នកឆ្នាំម៉ាមីមកแล้วค่ะអ្នកឆ្នាំម៉ាមីค่ะអ្នកឆ្នាំម៉ាមីចូលមកค่ะកូនសរសេរមកម៉ាមីម៉ែអមមីផៃវាសនាគឺបាននាងសេដាមានន័យថាគឺរស់នៅដោយស្រីមេម៉ាយឯកាម្នាក់ឯងទោះបីមានស្វាមីក៏ដូចមិនមានទោះបីមានប្រពន្ធគឺប្រពន្ធនិងប្តីនឹងដែលជាគូនឹងគឺមិនយល់ចិត្តឡើយគឺនៅក្នុងការរងចាំអានឲ្យបានតែប៉ុណ្ណឹងបញ្ញាប់ដែរតមកទៀតក៏ទ្រព្យសម្បត្តិទ្រព្យសម្បត្តិលុយកាក់គឺពិបាកណាស់គឺចូលទៅក្នុងទ្រព្យសម្បត្តិលុយកាក់ព្រះពីរបែបហ្នឹងគឺគិតច្រើនបារម្ភច្រើន មានចពៈវៈវិនគេនៅក្នុងខែ5នេះណាអញ្ចឹងទៅកូនក៏មិនទាន់អាចសងគេរួចឡើយអញ្ចឹងទៅក៏ខិតខំប្រឹងប្រែងរកស៊ីដើម្បីសងគេទៅទៀតណាហើយកុំឲ្យបារម្ភគ្រប់យ៉ាងមានការកែខៃប៉ុន្តែដួងរបស់យើងវាមានតាមខណ្ឌតនរបស់វាតាមលំដាប់លំដោយរបស់វាណោះផ្ទះសំបែងមានអារម្មណ៍ថាចង់បានផ្ទះនៅនឹងគេចង់មានផ្ទះជាកម្មសិទ្ធិផ្ទាល់ខ្លួនសួរថាមានទេកូនមានឱកាសមានផ្ទះតែបើកូនចង់បានកូននឹងមានឱកាសបងលំលោះផ្ទះអញ្ចឹងណាបើថាណៃនាំអង្គសិនកុំតន់បញ្ញាប់ហើយបើចង់បានផ្ទះទៅបន់តារាជវិស្ណុនារាយនៅអង្គរវត្តមានឱកាសបានផ្ទះធំទំនំខ្ពស់នៅក្នុងខែ5នេះបើសិនជាមានឱកាសទៅតមកសាច់ញាតិសាច់ញាតិនឹងគឺសាច់ញាតិមានលុយបើអាចទៅខ្ចីបានក៏ទៅចោះសាច់ញាតិនឹងក៏និយាយល្អនឹងឲ្យណាអានឹងអញ្ចឹងណាប៉ុន្តែនិយាយដោយសតិបញ្ញាទៅឲ្យបើថានិយាយចេញមកយកលុយមកប្រេះផ្ដាស់អត់ឲ្យទេសាច់ញាតិនេះវាឆ្លាតហ្នឹងអត់វាមើងម៉ាត់បន្តិចហើយណាវាបានលុយវាមើងម៉ាត់អានឹងប្រហែលហ្នឹងតមកបុតបរិវាបុតបរិវានឹងគឺកុំឲ្យបារម្ភកុំឲ្យភ័យកុំឲ្យព្រួយនៅក្នុងបុតរបស់យើងគឺជាមនុស្សល្អនៅក្នុងបរិវាររបស់យើងគឺគេស្មោះត្រង់មិនបាច់សួរច្រើនបើសិនជាថាអឺអ្នកនឹងមកជាបរិវារក្នុងផ្ទះខ្ញុំល្អទេគឺគេស្មោះត្រង់មិនអីទេអានឹងអញ្ចឹងណាតមកសត្រូវឧបសគ្គសត្រូវឧបសគ្គនឹងក៏គឺការដែលមានអ្នកមកនិយាយហើយរឿងការងារក៏លុបចោលអានឹងក៏អន់ចិត្តកន្លែងហ្នឹងដូចថាគេសន្យាថាខ្ញុំនឹងមកប្រហែលហ្នឹងគេមកគ្រាន់តែនិយាយប៉ុណ្្នឹងហើយគឺគេមិនមកអនុវត្តអីទេក៏កុំឲ្យជឿគេអានឹងអញ្ចឹងណាវាជាឧបសគ្គសម្រាប់យើងណោះតមកទៀតគូក្រងខុនរាកអ្នកដែលមិនទាន់មានគូនឹងបានជួបគូដ៏ល្អលេខ1តែម្ដងគឺជាសេដ្ឋីចូលមកដណ្ដឹងជាសេដ្ឋីដែលគឺរឹកពីពោពេញទៅដោយភាពថ្លៃថ្នូរអានឹងគឺសម្រាប់អ្នកអត់គូទេនឹងបានជួបមនុស្សដ៏ល្អចូលមកក្នុងឆាកជីវិតតែបើសិនជាអ្នកមានគូគូនឹងនឹងបានលុយជាពិសេសបានលុយមកពីការខកខិតខំប្រឹងប្រែងបុណ្យចាស់គាត់មានអញ្ចឹងណាគាត់បានលុយអញ្ចឹងណាអានឹងអញ្ចឹងណាគាត់នឹងរកលុយបានយកមកឲ្យយើងអានឹងអញ្ចឹងណាហើយបើជាប្រុសវិញនឹងបានជួបគូជាសេដ្ឋីណាគូជាស្រីហ្នឹងគឺជាសេដ្ឋីអ្នកមានណាមករោគភ័យវិបត្តិមានន័យថាស៊ីស៊ីច្រើនធាត់ថារោគធាត់កើតឡើងស៊ីឆ្ងាញ់ដេកស្រួលស៊ីឆ្ងាញ់ដេកស្រួលមានន័យថាអឺបានលុយសល់ទៅធ្វើបុណ្យអញ្ចឹងបានលុយខ្លះធ្វើបុណ្យខ្លះស៊ីខ្លះអញ្ចឹងទៅគឺជាមនុស្សបែបចូលលក្ខណៈខ្ជិលខ្ជិលណយអាហ្នឹងអញ្ចឹងប្រហែលហ្នឹងខ្ជិលអញ្ចឹងទៅអឺមិនមិនមិនចង់កម្រើកដៃកម្រើកជាបែបខ្ជិលខ្ជិលប្រហែលហ្នឹងអញ្ចឹងទៅណែនាំឲ្យសូត្រធម៌ទីកុំឲ្យខ្លួនឯងខ្ជិលហើយផឹកណាម៉ែផឹកណាម៉ែណោះទិញណាម៉ែយកផឹកអឺហើយទៅក៏រោគធាត់កើតឡើងអាចឡើងគីឡូអញ្ចឹងទៅតមកក្តីសុខក្តីសំប្រាថ្នាចង់សងបំណុលគេឲ្យអស់ម៉ែគឺកូនជាពាក់គេកូនពិបាកចិត្តណាស់បំណុលដុំធំណាស់ម៉ែអើយកូនសងគេរួចទេម៉ែអឺក្តីសុខក្តីសំប្រាថ្នារបស់កូនគឺចង់លក់ដីមួយដុំនឹងឲ្យបានអាងយកលុយនឹងទៅសងគេឲ្យអស់កូនមិនចង់ឲ្យអ្នកណាមើលងាយមើលថោកកូនទេម៉ែកូននឹងបានសងគេរួចប៉ុន្តែមិនមែនពេលនេះឡើយค่ะ សងគេរួចណាកូនណាកុំភ័យ you សងរួចតែ you ចាំសិននឹងអត់អឺ you បើថា you អត់ទាន់ជំពាក់គេខែ5 you បានជំពាក់គេណែនอน you ខែ5 you បានជំពាក់គេហើយណា you បំណុលពេញខ្លួនយល់ឬអត់ you កំពុងត្រៀមយកបំណុលដាក់ខ្លួននេះតើអានឹងប្រហែលហ្នឹងតមកការងារអាជីពការងារអាជីពដែលកូនធ្វើកូនធ្វើទៅណាកូនធ្វើទៅអ្វីដែលកូនពេញចិត្តកូនស្រឡាញ់នឹងកូនធ្វើចោះធ្វើដើម្បីអីគឺដើម្បីភាពជោគជ័យឲ្យខ្លួនឯងនឹងអត់តែកុំឲ្យអំនួតទៅបានហើយនៅពេលដែលយើងអំនួតយើងវាបាក់អំនួតអានឹងមួយដែរណានៅពេលដែលយើងការងារអាជីពរបស់យើងចូលព្រះអាទិត្យយើងមានភាពជោគជ័យនៅក្នុងអាជីវកម្មការងាររកស៊ីរបស់យើងប៉ុន្តែយើងនឹងវាភ្លេចខ្លួនវាអំនួតថ្ងៃអញ្ចឹងនៅពេលដែលយើងអំនួតគេហៅខ្វាំអូហាងនឹងវាលុបវាបិទបាំងភ្នែកយើងអញ្ចឹងណានៅពេលដែលយើងទៅក្លាយជាមនុស្សដែលដែលគេហៅថាខ្វាំអូហាងវាគ្របងំយើងធ្វើឲ្យយើងបរាជ័យដែរអានឹងយើងត្រូវប្រយ័ត្ននឹងអត់ត្រូវមានគ្រូនាំផ្លូវយើងដែរតមកលៀបសការៈគេជាគេឈ្មោះលៀបសការៈបានមកពីការនិយាយនិយាយហ្នឹងកុំឲ្យនិយាយរហូតណានិយាយកុំឲ្យនិយាយរហូតរហូតទៅដល់កុហកដឹងអត់អឺអានឹងជើងឆ្នាំមមីហ្នឹងគឺមានឱកាសនិយាយរហូតដល់លើហានិយាយរហូតដល់អ្នកដទៃក្តៅក្រហាយអាហ្នឹងក៏ជាកម្មទីតាមតួជាប់តាមខ្លួនមកដែរអញ្ចឹងគឺត្រូវប្រុងប្រយ័ត្នគឺលៀបសការៈបានមកពីការនិយាយការធ្វើដំណើរការនិយាយអញ្ចឹងតែយើងត្រូវមានការប្រយ័ត្នរហូតពួកអីវាឲ្យប្រយ័ត្នអានេះអញ្ចឹងណាតមកថៅធុរតសរុបថៅធុរតថៅធុរតមានន័យថាការសរុបការទុះទីមានន័យថាយើងសូត្រធម៌ទៅរក្សាសិលនៅក្នុងសេចក្តីល្អទាំងអស់រក្សាសច្ចៈរក្សាសន្យាដឹងកំហុសកែកំហុសគឺនឹងបានទទួលបាតិហាកើតនឹងបានកាដូដ៏មានតម្លៃពីទេវតាតែបើយើងមិនកែទេយើងនឹងបានការដាក់ទោសពីទេវតាប៉ុណ្ណឹងនឹងអត់ហើយមានន័យរោគកើតលមាស់ឈឺធ្មេញค่ะហើយធ្វើការងាររកស៊ីទាំងអស់ហ្នឹងណាគឺអ្នកទាំងអស់គ្នាដែលគាត់ជាឆ្នាំមមីធ្វើដើម្បីអ្នកដទៃទេមិនដែលធ្វើអ្វីដើម្បីខ្លួនឯងទេបដ ாய் ឲ្យខ្លួនឯងជាពាក់គេវ៉ាន់កដឹងខ្លួនអត់ធ្វើដើម្បីខ្លួនឯងហាកូនឈប់ធ្វើដើម្បីគេធ្វើដើម្បីខ្លួនយើងអ្នកណាមិនស្រឡាញ់យើងដើរចេញមកពីកន្លែងហ្នឹងមួយសន្លឹកនេះវាគ្រប់គ្រងឲ្យម៉ែទាយជីវិតកូនទាំងមូលកូនតាមពិតម៉ែមិនចាំបាច់ទាយទាំង12សន្លឹកផងតែគ្រាន់ថាម៉ែចង់ឲ្យកូនអស់ចិត្ត។